សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកដែលហ៊ានប្រារព្ធពិធីបុណ្យណូអែលអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់5ឆ្នាំឬអាចផាកពិន័យជាទឹកប្រាក់ចំនួន 20,000 ដុល្លារនៅប្រទេសប្រ៊ុយណេប្រទេសប្រ៊ុយណេអ្នកដែលហ៊ានប្រារព្ធពិធីបុណ្យណូអែលនៅប្រទេសប្រ៊ុយណេជាអំពើខុសច្បាប់ហើយអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់5ឆ្នាំឬផាកពិន័យចំនួន 20,000 ដុល្លារឬទាំងពីរតែម្ដងនេះបយងតាមសេចក្តីប្រកាសរបស់ស្ដេចស៊ុលតង់នៃរដ្ឋដែលសម្បូរទៅដោយប្រេងកាតនេះបើសិនជាគ្រីស្ទបរិស័ទអាចប្រារព្ធពិធីបុណ្យណូអែលបានប៉ុន្តែត្រូវធ្វើបែបនេះជាលក្ខណៈឯកជនហើយត្រូវជូនដំណឹងជាមុនដល់អាជ្ញាធរសូមបញ្ជាក់ថាប្រទេសប្រ៊ុយណេជាប្រទេសកាន់សាសនាមូស្លីមដំបូងគេចេញច្បាប់ហាមប្រាមប្រជាជនខ្លួនមិនឲ្យប្រារព្ធពិធីបុណ្យណូអែលចា៎នេះគឺជារឿងរ៉ាវនៅក្នុងប្រទេសប្រ៊ុយណេដែលស្ដេចស៊ុលតង់ត្រង់បានចេញព្រះរាជក្រឹត្យគឺថាហាមិនអោយប្រជាជនប្រ៊ុយណេធ្វើពិធីបុណ្យណូអែលជាដាច់ខាតចាប្រសិនបើជាហ៊ានប្រារព្ធធ្វើគឺនឹងអាចប្រឈមនឹងមុខច្បាប់ដោយអាចជាប់ពន្ធនាគាររយៈពេល5ឆ្នាំឬអាចផាកពិន័យគឺជាទឹកប្រាក់ចំនួន 20,000 ដុល្លារឬទាំងពីរតែម្ដងតែបើសិនជាប្រជាជនដែលកាន់សាសនាចាគឺថាគ្រីស្ទសាសនាគឺអាចប្រារព្ធពិធីបុណ្យណូអែលនេះបានប៉ុន្តែត្រូវធ្វើបែបជាលក្ខណៈឯកជនហើយក៏ត្រូវជូនដំណឹងជាមុនដល់អាជ្ញាធរផងដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា